ប្រិមិត្តជាទីគោរពដោយព័ត៌មានជាបន្តតាក់ទងទៅនឹងលោកគីមចុងអ៊ុនទៅជួបលោកពូទីនដើម្បីពិភាក្សាអំពីអាវុធនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនលោកគីមចុងអ៊ុនមេដឹកនាំប្រទេសកូរ៉េខាងជើងនឹងក្រុងធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនៅក្នុងខែនេះដើម្បីជួបជាមួយលោកប្រធានាធិបតីវ៉ាឌីមៀពូទីននេះបើយោងតាមមន្ត្រីអាមេរិកម្នាក់បានប្រាប់ BBC ជាដៃគូអាមេរិករបស់ CBS មេដឹកនាំទាំងពីរបាននឹងពិភាក្សាគ្នាអំពីលទ្ធភាពដែលកូរ៉េខាងជើងនឹងការផ្ដាល់ឲ្យទីក្រុងមូស្គូនៅសហភាពដើម្បីគ្រប់គ្រងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនទីតាំងពិតប្រាកដនៃការប្រជុំដែលបានគ្រោងទុកគឺមិនទាន់ច្បាស់នៅឡើយទេសេដ្ឋវិមានបាននិយាយថាខ្លួនមានព័ត៌មានថ្មីដែលថាការចរចាអាវុធរវាងប្រទេសទាំងពីរកំពុងមានភាពរីកចម្រើនយ៉ាងសកម្មអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិលោកចនខេបឺបាននិយាយថារដ្ឋមន្ត្រីការពាររុស្ស៊ីលោកសឺគីសុយគូបានព្យាយាមបញ្ចុះបញ្ចោទីក្រុងព្យុងយ៉ាងឲ្យលោកគ្រប់កំភ្លើងធំទៅឲ្យប្រទេសរុស្ស៊ីនៅក្នុងអំឡុងដំណើរទស្សនកិច្ចនាពេលថ្មីៗនេះទៅកាន់ប្រទេសកូរ៉េខាងជើងសភាវុធដែលដាក់តាំងនៅក្នុងកិច្ចប្រជុំរួមមានកម្មជួយអន្តរទ្វីបវ៉ាសុងដែលជាដែលគេជឿថាជាមីស៊ីលអន្តរទ្វីបដំបងគេរបស់ប្រទេសនេះជាលើកទី1ហើយដែលលោកគីមបើកទ្វារទទួលភ្ញៀវបរទេសចាប់តាំងពីជំងឺរាតត្បាត COVID-19